ខ្ញុំមកកាន់ទីនេះអបាច់មិនខ្ញុំបាននិយាយរឿងបញ្ហាប្រឈមនឹងឬបញ្ហាទឹកប៉ុន្តែជំរុញពន្លឿននៃការសាងសង់តំបន់ដែលត្រូវធ្វើការវិនិយោគទាញទឹកមកនោះទាញទឹកមកនោះអាយ៉ាដាមយុនមីនអភិបាលខេត្តបរសេនុក៏បានរៀបការឲ្យខ្ញុំតាមវត្តអាប់ហើយលើខេត្តបរសេនុมันមានចំណោទទេលើបញ្ហាគុតគង់ទឹកដោយនៅនឹងបាឆាយវាមាន50ទៅ60លានម៉ែត្រគីបទេណូប៉ុន្តែបញ្ហារបស់យើងស្ថិតនៅត្រង់តយោរបស់យើងវាចាស់ចាស់ទៅចាស់ចាស់ការគុតគង់ទៅលើអាសំណង់ថ្មីថ្មីតាមអូតែលស្អីស្អីវាអត់ចោលទេតែគុតគង់ទៅតាមលំនៅឋានទៅតាមរយៈអាតយោចាស់ចាស់នេះក៏ត្រូវបានទៅជោគមកគិតអំពីបញ្ហានឹងទៅត្រូវវិនិយោគរបៀបម៉េចបន្តទៀតបន្តទៀតប៉ុន្តែនៅទីនេះប្រភពទឹកដែលសម្រាប់ផ្ដល់ឲ្យវារីងអញ្ចឹងទៅរកប្រភពទឹកដែលពួតគង់បានច្រើនទៀតនេះដែលត្រូវប្រើពេលឥឡូវកសាងបានប្រហែល200ផាត់ត្រឹមចាប់ប្រាប់ប៉ុន្តែត្រូវការឬ30ខែទេបាទតាមផ្លូវហើយណាបើអញ្ចឹងប្រឹងធ្វើម៉េចដើម្បីធានាថាឆ្នាំណាក៏ដោយគឺទីក្រុងទាំងអស់មិនត្រូវបានខ្វះខាតទឹកទេខ្វះខាតទឹកប៉ុន្តែខ្ញុំសូមយកឱកាសនេះអរគុណចំពោះព្រះរាជាណាចក្រថៃចំពោះខេត្តត្រាតដែលបានផ្ដល់ទឹកជួយផ្គត់ផ្គង់មកកាន់ខេត្តកោះកុងបញ្ហាថ្នាក់ត្រង់យើងត្រូវរៀបចំបណ្ដាញទឹកយ៉ាងម៉េចជាបណ្ដោះអាសន្នដើម្បីតទៅយោគ្រឹះដើម្បីទាញទឹកយកមកគុតគុកគុតគុកក្នុងនោះក៏មានតំបន់សេដ្ឋកិច្ចពិសេសរបស់យើងទាំងអស់នេះហ៊ុនសែនគិតកំពុងតែនិយាយមកពីខេត្តកោះកុងដែលអាត្មាបានស្ដាប់អំបញ្ញមិញហើយរឿងមួយទៀតរឿងឲ្យគូសោកស្ដាយគូឲ្យសោកស្ដាយបំផុតដែលខ្មែរយើងមានប្រភពទឹកច្បាស់លាស់គ្រាន់តែទន្លេសាបមួយយើងចិមយើងប្រើទឹកបានដល់ទៅ5ខេតដោយមិនមានការព្រួយបារម្ភអីប្រមាណទេហើយបើនិយាយពីខេតសៀមរាបវិញគ្រាន់តែទឹកស្ទឹងភ្នំកលែនមួយយើងអាចផ្គត់ផ្គង់បានមួយខេតគ្រាន់តែមានរបៀបមានវិធីនៃការចាត់ចែងទៅវាគ្រប់គ្រាន់ហើយក៏ប៉ុន្តែថ្ងៃនេះនាយករដ្ឋមន្ត្រីហ៊ុនសែនបាននិយាយបើកផ្លូវជាចំហថានៅខេត្តត្រាតប្រទេសថៃត្រៀមផ្គត់ផ្គង់ទឹកឲ្យស្រុកខ្មែរហើយសូមអោយរដ្ឋាភិបាលនិងមន្ត្រីខេត្តកោះកុងរៀបចំតទៅយូរពីស្រុកថៃដើម្បីសូមទឹកគីមកប្រើមិនដែលមានទេក្នុងប្រវត្តិសាស្ត្រអ្នកដឹកនាំជាតិខ្មែរដើសូមទឹកគីប្រើក្នុងសម័យកាលដែលជួយយើងសូមគីសុបបែបយ៉ាងញាតញោមសូមទីផ្សារគីសូមជំនួយគីសូមទឹកគីផឹកតែពពាកបរោះខ្មែរឬប្រទេសឬភូមិសាស្ត្រប្រទេសគឺជាភូមិសាស្ត្រដែលអំណោយផលស្ទឹងជុំវិញព្រៃជុំជិតស្ទឹងជុំវិញព្រៃជុំជិតនេះគឺជាអំណោយផលដែលពុទ្ធពិបរៈខ្មែរយើងបានបន្សល់ប៉ុន្តែរឿងទុរយុសអកុសលដែលយើងមានមីដឹកនាំបែបទុច្ចរិតដោយនាយករដ្ឋមន្ត្រីហ៊ុនសែនគិតបំផ្លាញអស់ព្រៃគិតលុបអស់បឹងនេះលទ្ធផលឃើញចំពោះមុខញាតញោមជនរួមជាតិហើយលុបបឹងអស់អត់ទឹកផឹកបំផ្លាញព្រៃអស់អាកាសធាតុប្រែប្រួលហើយយល់លេះថាអាកាសធាតុលើពិភពលោកនឹងប្រែប្រួលកុំយល់លេះប៉ុណ្ណឹងព្រោះឯងដឹកនាំ35ឆ្នាំនេះណាឯងកំសុយលុបបឹងយើងចោលអស់ឯងកំសុយលុបកំផ្លាញព្រៃយើងចោលអស់ហើយពង្រៀនឲ្យខ្មែរទៅសុំការងារធ្វើនៅស្រុកគេពង្រៀនឲ្យខ្មែរវិកវិកឆ្លងដែនដើម្បីឲ្យគេធ្វើទរណកម្មមិនដែលមានទេក្នុងប្រវត្តិសាស្ត្រខ្មែរខ្មែរជាប្រទេសក្រមានពិតក៏ប៉ុន្តែមិនដែលមានប្រវត្តិទូនវិកឆ្លងដែនឲ្យគេធ្វើទរណកម្មទេហើយក៏មិនដែលមានប្រវត្តិខ្មែរសុំទឹកគេផឹកដែរប៉ុន្តែឥឡូវក្នុងសម័យដៃជូនេះថ្ងៃនេះហ៊ុនសែនសុំអោយខេត្តត្រាតនៃប្រទេសថៃពង្រោទៅយូទឹកពីស្រុកថៃមកអោយខ្មែរភឹកមែនទេណាញាតិញោមធ្ងន់ណាស់ស្រុកយើងហើយអាវីដែលគេអោយយើងភឹកណាមិនដឹងទឹកប្រភេទណាទេមិនដឹងជាអំណោយទានគេប្រភេទណាទេដែលយើងតតទៅយូទឹកមកពីស្រុកគេមកភឹកណាមិនខុសគ្នាពីអាត្មាធ្លាប់និយាយថាអោយយូននោមដាក់ទឹកតលីសាបអោយយូនជុះនោមដាក់តលីសាបអោយខ្មែរភឹកឥឡូវលើសពីទឹកនោមយូននៅក្នុងបឹងតលីសាបទៀតទៅសុំទឹកពីស្រុកថៃយកមកភឹក
Thấy nhé. Còn tế bà sân chia hun sen bàn đơn khuôn thạc lũ đánh ạ xâm ạ xâm ạ tập hiếp. Khi miên là tập hiếp cổ rộng bà tì chiết. Khi miên là tập hiếp thơ kỳ ca bần rơ rượt á. Bần rơ bà chê bà rượt á. Cú tế bà đoàn ổ ká oi nịa bà chê tìm thay kì cho rung chùm nách. Đã công cùng tích kê bà đơn thạc lũ đánh nâng vị ạ xâm ạ tập hiếp. Bà nè khuôn đánh ạ xâm ạ tập hiếp rô hốt đó là xông tức kì phá ná nhé nhôm. Tao sẽ đạp dần lên hun sen ngay nè thầm ạ cắt to mần tươn đôi xa dục chữ rưu. Bà sân chia thầm ạ miên pil cắt to tươn là thầm ạ nâng này dưới âm pi ca xông tức kì phá ní xa chia thầm ạ.